ចាសួស្តីបាទសួស្តីប្រងនេះរមិនសេះសំមិនកិនមើលខ្ញុំខ្ញុំរងសំណាងភូមិនេះទាំងក្មេងទាំងចាំងភូមិនេះទាំងក្មេងទាំងចាំងគេសរសើរមកថាខ្ញុំរងសំណាងហើយតយតយកុំមានត្រូវប្រយ័ត្នទីចោលណាយហើយតយតយកុំមានត្រូវប្រយ័ត្នទីអូនពិតណាស់ជារំសំមែនអូនពិតណាស់ជារំសំមែនក្នុងពេលចរណែនត្រៃមានព្រោះតឹងចរឆ្នាំរំដោយស្មោះស្ម័ងចរឆ្នាំរំដោយស្មោះស្ម័ងសរុបពីអ្នករំមួយយកតំលើអរគុណច្រើន